អញ្ចឹងយើងមកដោះស្រាយប្រមាណវិធីដកជាមួយគ្នាដោយនេះយើងមានលេខ285ចែកនឹង5ដូច្នេះជាយមដោះស្រាយយទាំងអស់គ្នាដោយដែលអ្នកបានមើលវីដេអូមុនមុនអញ្ចឹងតា285ចែក5ស្មើប្រមាណយើងអាចតែ semelhante ទៀតបែបនេះគឺ285ចែកនឹង5គឺ285ចែកនឹង5អញ្ចឹងយើងយក5ចែកនឹង2 បិទណាលេខ5มันអាចចៃនឹង2បានទេអញ្ចឹងយើងបាន0ដងអញ្ចឹង05ដងគឺ0 2 - 0គឺស្មើនឹង2ហើយនៅក្នុងករណីនេះគឺលេខ8យើងទម្លាក់ចុះអញ្ចឹងតើ5ពាន់ដងឲ្យស្មើនឹង28កុំអោយលើសយើងអាចគិតសាកមើលគឺ55ដងគឺ25 56ដងគឺ30 អញ្ចឹង5 6ដងគឺវាលើសនឹង28អញ្ចឹងហើយយើងអាចត្រឡប់មកក្រោយវិញគឺ5 5ដងអញ្ចឹង5 5ដងគឺ25តោះមកធ្វើប្រមាណវិធីដក28ដកនឹង25គឺស្មើនឹង3អញ្ចឹងទម្លាក់លេខ0ចោលត្រង់បន្ទាប់ពីលេខ3នឹងអញ្ចឹង30គឺ5 6ដង5 6ដងគឺ30យើងអាចកែករណីបាន គឺ2មិន0អញ្ចឹងយើងអាចដោះស្រាយលេខ280ចែកនឹង5គឺស្មើនឹង56អញ្ចឹងហេតុអីបានវាអាចទៅរួចមជ្ឈបាយដំបងគឺយើងមើលតเลข200ដែលយើងត្រូវដាក់លេខប៉ុន្មាននៅក្នុងរយមជ្ឈបាយមួយទៀតគឺកណនថាតើ5ចំនួនប៉ុន្មានដកឲ្យបាន200វាអាច1000ច្រឡំប៉ុន្តែมันបាច់បារម្ភអំពីវាទេ យើងអាចបង្កើនវាចំនួន200គឺយើងយក280អញ្ចឹង28ចែកនឹង2យើងមាន2ខ្ទង់រយ8ខ្ទង់10នឹង0ខ្ទង់រាយយើងអាចរាប់ថា10ប៉ុន្មានដងដែល5ស្មើនឹង280គឺ5 10 10ដងឬក៏550ដងអញ្ចឹងយើងបាន250ហើយ280ដកនឹង250គឺសល់30 ដោយនេះយើងគ្រាន់តែដោះស្រ័យតាតា5ប៉ុន្មានដងឲ្យបាន30ខ្ញុំរំពឹងថាវានឹងអាចទៅរួចសម្រាប់វិធីសាស្ត្រមួយនេះយើងរក្សាបន្តតម្លៃនេះដដែលអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញអ្នកនោះគឺវិធីសាស្ត្រផ្សេងនៅក្នុងការដោះស្រ័យលេខមួយនេះយក280ចែកឲ្យលេខ5ឲ្យគិតថា5ប៉ុន្មានដងឲ្យបាន2 អញ្ចឹងវាកាណិតកើតអញ្ចឹងយើងគិតថាតើ5ប៉ុន្មានដងឲ្យបាន28អញ្ចឹងយើងយក5 5ដងគឺ25ធ្វើប្រមាណវិធីដកអញ្ចឹង28ដកឲ្យ25គឺស្មើនឹង3ហើយតំលាក់លេខ0ចោលអញ្ចឹង5 5ដងដើម្បីឲ្យស្មើ30អញ្ចឹង6 5ដងគឺ30អញ្ចឹងដកលេខគឺវាស្មើ0 5មើលលឺ2 100ដងនោះទេដើម្បីឲ្យស្មើ200 តែបើវាស្មើនឹង500អ្នកអាចដកវាប៉ុន្តែអ្វីដែលយើងត្រូវធ្វើគឺតើ5ប្រហែលដកបាន280 55ដងគឺ250ហើយ56ដងគឺ30ដូចនេះវាអាចទៅរួច